បិទម៉ោង4ដល់ពេលខ្ញុំនឹងក្រៅស្អុះខ្ញុំឡើងបើកកង្ហាល់គាត់ឡើងបើកកង្ហាល់ខ្ញុំចាប់ផ្ដើមរុញទ្វារចេញមកខ្ញុំសង្ស័យបណ្ដោយដោយសារអីចោលហ្នឹងវាបានយកអាខ្សែខ្សែយើងខ្សែចងបីជើងយើងហ្នឹងវាយកចងទ្វារយើងហ្មងចងចងក្រោយយើងចេញរួចទេ ទីសាចឹងចងពីពីមុខចឹងហ្មង ចងទ្វារឲ្យយើងចេញរួចវាចងចឹងហើយខ្ញុំចាប់ផ្ដើមអូខ្ញុំក៏ចេញខ្ញុំសង្ស័យខ្ញុំដឹងខ្ញុំចាប់ផ្ដើមតេទៅអ្នកផ្ទះខ្ញុំតេទៅម្ដាយខ្ញុំតេទៅបងតេទៅហើយដល់ពេលហើយខ្ញុំចាប់ផ្ដើមស្វារុញទ្វារហ្នឹងគៀកគៀកឲ្យខ្សែទលំទៅយើងអាចលូកកវត្តចូលកាត់ចេញបានក៏កាត់ចេញបានខ្ញុំអត់មើលម៉ូតូបើបាត់ម៉ូតូហើយបើកទ្វារក្រៅវាយកសោយឲ្យបាត់អស់ទៀតវាសល់លួសមួយសរសៃលួសមួយចងទ្វារវាក្រៅប្រហែលកន្លះចានសរសៃលួសហ្នឹងមែនតែនិយាយទៅកាន់ពួកគាត់ថារឿងចឹងចឹងបងមុំអាអីព្រោះតែរបស់របស់ចោលរបស់លួចរបស់គេរបស់ដែលគេខំអូខំទិញខំអីយកមកនេះឲ្យគាត់ទទួលទិញរបស់របស់ចោលរបស់ក្តៅក្រហាយបងនិយាយចឹងហ្មង បាទបងប្រុសម្នាក់ដែលជានិស្សិតឆ្នាំទី2រៀនផ្នែកអេឡិចត្រូនិកបាទត្រូវបានជនសង្ស័យមួយក្រុមបានធ្វើសកម្មភាពចូលទៅក្នុងផ្ទះជួលរបស់គាត់នៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខអញ្ចឹងគាត់បានធ្វើសកម្មភាពហើយក៏បានចាក់យកខ្សែបាយជើងមកចងទៅកលឹះទ្វារកុំឲ្យជនរងគ្រោះគាត់ចេញរួចណាពេលដែលអំឡុងគាត់ធ្វើសកម្មភាពហ្នឹងរៀបសួរទៅដល់ប្រិយមិត្តទូទាំងសនិកជនដែលនិយមនឹងតាមដានរាល់ការផ្សាយរបស់អង្គភាពវិទ្យាញូខណៈពេលនេះម៉ោង10យប់ត្រូវនៅថ្ងៃទី25ខែមីនាឆ្នាំ2025យើងនេះបាទគឺបងប្រុសម្នាក់បានស្នើសុំឲ្យពួកខ្ញុំជួយផ្សព្វផ្សាយនៅដំណឹងគាត់ត្រូវបានក្រុមចោរធ្វើសកម្មភាពលួចកាច់កម៉ូតូគាត់នៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខកាលពីយប់មិញឥឡូវយើងចង់ដឹងសាច់រឿងហ្នឹងបន្តិចថារឿងហ្នឹងដំណើរដើមទងវាយ៉ាងម៉េចបានចោរហ្នឹងវាហ៊ានចូលទៅដល់ក្នុងផ្ទះជួលហ្នឹងហើយធ្វើសកម្មភាពកាច់កម៉ូតូហ្នឹងបានជំរាបសួរបង បាទជំរាបសួរ ឈ្មោះអីដែរបង ឈ្មោះចត្រាវ បត្រានៅណាស្នាក់នៅរងថ្ងៃ នៅរងថ្ងៃនៅភូមិបរិយកម្មកសង្កាត់ទឹកខ្លាខណ្ឌសែនសុខរាជធានីភ្នំពេញ ធ្វើអីរងថ្ងៃបង ជានិស្សិតឆ្នាំទី2បង និស្សិតឆ្នាំទី2រៀនផ្នែកស្អីដែរបង ផ្នែកអេឡិចត្រូនិក ហើយមកជួបបងនៅគោលស្ពានជ្រោយចវ៉ានេះមានរឿងអីដែរបងប្រុស បាត់ម៉ូតូបងយប់មិញម៉ោង2កន្លះ អាចរៀបរាប់អាចរៀបរាប់ប្រាប់បងបានទេថាដំណើរដើមទងហ្នឹងរឿងហ្នឹងវាយ៉ាងម៉េចហើយយ៉ាងម៉េចបានអាចោលហ្នឹងវាយកម៉ូតូហ្នឹងបាន អឺដំបូងរបស់ខ្ញុំទុកម៉ូតូនៅពីមុខបន្ទប់អឺម៉ូតូទាំងអស់មាន3គ្រឿងបងអឺចន្លោះទី1និងខ្ញុំនៅចន្លោះកណ្ដាលប៉ុន្តែក្នុងម៉ោង10ម៉ោង7 10ឬក៏10កន្លះអីហ្នឹងខ្ញុំនៅអង្គុយខាងមុខបន្ទប់នៅខាងក្រៅជាប់ផ្លូវអង្គុយលេងទេប៉ុន្តែដល់ម៉ោង10 11 11ជាងអីខ្ញុំចូលមកក្នុងបន្ទប់បោកអាវហើយបោកអាវហើយខ្ញុំក៏មួយទឹកមួយអីធម្មតាខ្ញុំយកអាវយកហាលធម្មតាហើយខ្ញុំក៏ចូលក្នុងបន្ទប់យកសោម៉ូតូយកមកចាក់សោកដិតលុកអីធម្មតាហើយខ្ញុំក៏ទុកនៅក្រៅហ្នឹងដល់ពេលស្រាប់តាមកដល់វេលាម៉ោងខ្ទង់ប្រហែលជាម៉ោង4ម៉ោង4ខ្ញុំចាប់ផ្ដើមភ្ញាក់ដោយសារតែកង្ហាលបងខ្ញុំហ្នឹងគាត់ set up ឲ្យ auto ឲ្យវាបិទនៅម៉ោង4បិទម៉ោង4ដល់ពេលខ្ញុំនឹងក្តៅស្អុះខ្ញុំឡើងបើកកង្ហាលគាត់ឡើងបើកកង្ហាលខ្ញុំចាប់ផ្ដើមរុញទ្វារចេញមកខ្ញុំសង្ស័យបណ្ដោយដោយសារអីចោលហ្នឹងវាបានយកអាខ្សែខ្សែយើងខ្សែចងបីជើងយើងហ្នឹងវាយកចងទ្វារយើងហ្មងចងចងក្រោយយើងចេញរួចទេ ទីសាចឹងចងពីពីមុខចឹងហ្មង ចងទ្វារឲ្យយើងចេញរួចវាចងចឹងហើយខ្ញុំចាប់ផ្ដើមអូខ្ញុំក៏ចេញខ្ញុំសង្ស័យខ្ញុំដឹងខ្ញុំចាប់ផ្ដើមតេទៅអ្នកផ្ទះខ្ញុំតេទៅម្ដាយខ្ញុំតេទៅបងខ្ញុំតេទៅហើយដល់ពេលហើយខ្ញុំចាប់ផ្ដើមស្វារុញទ្វារហ្នឹងគៀកគៀកឲ្យខ្សែទលំទៅយើងអាចលូកកវត្តចូលកាត់ចេញបានក៏កាត់ចេញបានខ្ញុំអើតមើលម៉ូតូវាអើបាត់ម៉ូតូហើយបើកទ្វារក្រៅវាយកសោយឲ្យបាត់អស់ទៀតវាសល់លួសមួយសរសៃលួសមួយចងទ្វារវាក្រៅប្រហែលកន្លះចាមសរសៃលួសហ្នឹង អញ្ចឹងបាត់ហ្នឹងគឺបាត់ម៉ោងប្រហែលដែរបង បាត់បើតាមដែលខ្ញុំដឹងថាពេលដែលខ្ញុំបាត់ហ្នឹងម៉ោង4ប៉ុន្តែយើងមើលតាមកាមេរ៉ាជាក់ស្ដែងយើងឃើញវេលាម៉ោង2:20នាទីជាងហ្នឹងវាអាចវាដើរមកដើរមកម្នាក់ឯងសិនវាអាចមកមើលសោនៅខាងមុខហ្នឹងហើយហើយបានប្រហែលជា2នាទីទៀតវានាំគ្នាវាមក2នាក់ទៀតបងមក2 អស់ប្រហែលអ្នកបង មក2នាក់វាដើរមកអាចនឹងមានគ្នាវានៅចាំនៅមុខទៀតបងប៉ុន្តែយើងមើលកាមេរ៉ាឃើញជាក់ស្ដែងផ្ទាល់យើងឃើញតែ2នាក់ទេវា2នាក់វាដឹកដៃគ្នាចូលយកហ្មងបើកទ្វារចូលមានអ្នកនៅចាំមាត់ច្រកហ្នឹងមួយហើយវាបានវាឃើញវិធីសាស្ត្រវាឲ្យអស់ហើយវានឹកឃើញវាយកក្រវ៉ាត់យកអីហើយយកមកកាត់ខ្សែបិជើងចងហើយតាមកាមេរ៉ាយើងឃើញវាចងចងតិចទ្វារយើងជាប់ឲ្យយើងចេញរួចហើយវាចាប់ដើម2នាក់ហ្នឹងវាលើកម៉ូតូយើងមកកដាលលើកមកក្រោយបន្តិចវាចាប់ដើមកាច់កថយយករត់យកហ្មង ហើយបន្ទាប់មកវាធាក់ម៉ូតូហ្នឹងទៅហ្មង បើរុញទៅបលារត់ទៅបាត់ហ្មង ម៉ូតូម៉ូតូអីគេបង Honda Dream 023 ផ្លាកលេខប្រហែលដែរបង អឺកដាល1 AS 5144 ម្ដងទៀតបង កណ្ដាល1 AS 5120អឺ44 ចោះជាការสนมពោរបស់បងអូនដែលបងអូនដែលជានិស្សិតមករៀននៅភ្នំពេញនេះអឺមានអីสนมពោទៅបងបងសមត្ថកិច្ចអត់ដើម្បីឲ្យគាត់ជួយ ខ្ញុំមានតែสนมពោឲ្យបងសមត្ថកិច្ចឲ្យគាត់ជួយរកភស្តុតាងក៏ដូចជាយុទ្ធធម៌សម្រាប់ខ្ញុំដែលជានិស្សិតអញ្ចឹងបងដើម្បីយកយើងដែរយើងនិស្សិតយើងត្រូវការម៉ូតូជិះដើម្បីសិក្សាឲ្យយើងមានលទ្ធភាពណានេះយើងមកមានតែឪពុកម្ដាយយើងបានផ្គត់ផ្គង់ម៉ូតូឲ្យយើងបានជិះមកសិក្សាដល់ពេលឲ្យឥឡូវគេត្រូវបានចោលលួចបាត់អញ្ចឹងទៀតមានអីជិះទៀតបង នៅពេលដែលលុយដែលម្ដាយឪពុកខំសន្សំលុយបានម៉ូតូមួយគ្រឿងនេះហើយនៅពេលបាត់បងអូនមានអារម្មណ៍យ៉ាងម៉េចដែរបង មានអារម្មណ៍ថាដូចដុសគ្រួលបងដល់ពេលអញ្ចឹងយើងវាថានិយាយឲ្យអត់ចេញហ្មងបងនឹកស្មានដល់មានរឿងហ្នឹងកើតឡើង អូនបានទៅដាក់ពាក្យប្តឹងហើយនៅបង ដាក់ហើយបង ដាក់នៅណា នៅស្នងការនគរបាលសង្កាត់ទឹកខ្លា អូនៅនៅសង្កាត់ទឹកថ្លាណា បាទបាទបង ហើយគាត់មានបាននិយាយប្រាប់អូនថាម៉េចខ្លះទេ គាត់បានប្រាប់ថានឹងគាត់កំពុងស្រាវជ្រាវរកឲ្យបង អញ្ចឹង បាទ ហើយចុះឥឡូវสนមពោមានអីនិយាយទៅកាន់អឺអ្នកទទួលប្រចាំឬក៏ទទួលទិញម៉ូតូដែលគ្មានឯកសារត្រឹមត្រូវនឹងច្បាស់លាស់មានអីនិយាយទៅកាន់ពួកគាត់ទេបង មែនតែនិយាយទៅកាន់ពួកគាត់ថារឿងចឹងចឹងបងមុំអាអីព្រោះសិតតែរបស់របស់ចោលរបស់លួចរបស់គេរបស់ដែលគេខំរ រកខំទិញខំអីយកមកនេះឲ្យគាត់ទទួលទិញរបស់របស់ចោលរបស់ក្តៅក្រហាយបងនិយាយចឹងហ្មង ចុះបើសិនជាម៉ូតូប្អូនត្រូវបានកន្លែងគេទទួលប្រចាំឬក៏បងប្អូនប្រជាពលរដ្ឋណាប្រទះភ្នែកឃើញផ្លាកលេខម៉ូតូប្អូនតើគេតំណាក់តំណងប្អូនតាមណាហើយមានអីនិយាយទៅកាន់ពួកគាត់អត់ បើសិនជាបងប្អូនអាចប្រទះឃើញស្លាកលេខតាមស្លាកលេខដែលខ្ញុំបាននិយាយហ្នឹងអាចតំណាក់តំណងមកលេខទូរស័ព្ទខ្ញុំ096 756 779 មានតែប៉ុណ្្នឹងឯងចុងក្រោយហ្នឹង បាទបាទ បាទបងប្រុសម្នាក់ដែលជានិស្សិតឆ្នាំទី2រៀនផ្នែកអេឡិចត្រូនិកបាទត្រូវបានជនសង្ស័យមួយក្រុមបានធ្វើសកម្មភាពចូលទៅក្នុងផ្ទះជួលរបស់គាត់នៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខអញ្ចឹងគាត់បានធ្វើសកម្មភាពហើយក៏បានចាក់យកខ្សែបាយជើងមកចងទៅកលឹះទ្វារកុំឲ្យជនរងគ្រោះគាត់ចេញរួចណាពេលដែលអំឡុងគាត់ធ្វើសកម្មភាពហ្នឹងអញ្ចឹងកាមេរ៉ាសុវត្ថិភាពមានហើយមានមុខច្បាស់ច្បាស់បាទមានភិនភាកច្បាស់ច្បាស់ប៉ុណ្ណេះហើយខ្ញុំសង្ឃឹមថាលោកអធិការនគរបាលខណ្ឌសែនសុខហួមេងវាងបាទមេត្តាជួយស្រាវជ្រាវនិងស៊ើបអង្កេតផងដោយសារតែក្នុងទឹកដីរបស់លោកឥឡូវនេះមានការបាត់បង់ម៉ូតូហើយបាទគឺបាត់បង់ដែលជានិស្សិតនេះអញ្ចឹងលោកហួមេងវាងមេត្តាជួយស្រាវជ្រាវនិងតាមចាប់នៅជនសង្ស័យទាំងនោះយកមកដាក់ទោសទៅតាមផ្លូវច្បាប់ដើម្បីឲ្យបានម៉ូតូទៅបងប្រុសដែលជានិស្សិតរៀនផ្នែកទី2ផ្នែកអេឡិចត្រូនិកនេះផងឲ្យគាត់បានម៉ូតូមកវិញហើយសង្ឃឹមថាជឿទុកចិត្តទៅលើសមត្ថកិច្ចមូលដ្ឋានសង្ឃឹមថាលោកអធិការមិនអស់រំលងទេហើយសង្ឃឹមថាលោកអធិការនឹងជួយពន្លឿនរឿងនឹងផងដើម្បីឲ្យគាត់បានម៉ូតូមកវិញអរគុណប្រិយជនខ្ញុំបាទមីស្ទ័រការរួមទាំងបងប្រុសរួមទាំងលោកត្រាក៏សូមលំអរកាយគ្រប់លាបើសិនជាមានពាក្យពេចន៍ខុសឆ្គងត្រង់ណាមិនសមរម្យក៏សូមខន្តីអភ័យទោសដល់រូបខ្ញុំបាទផងដែរអរគុណ។